ក្បាច់លើកជើង ឈ្មោះអីអូន ឡុងលីកង គាត់មានអាយុប្រហែល អាយុ9 9ឆ្នាំហើយស្រុកកំណើតនៅខាងណាវិញ នៅខេត្តតាកែវ អ្នកខេត្តតាកែវ បាទ ចាអញ្ចឹងទៅតែមកភ្នំពេញលើកទី1ឬក៏មកប្រហែលដងហើយ មក4 5ដងហើយ ហើយមកពីតាកែវហ្នឹងអ្នកណាគេអ្នកជូនមកប្រឡង ប៉ាម៉ាក់ ប៉ាហើយនឹងម៉ាក់ជាអ្នកជូនមកចុះប៉ាម៉ាក់សប្តាហ៍ថ្ងៃធ្វើការងារអីដែរ ម៉ាក់ធ្វើរោងចក្រប៉ាបើកឡាន អញ្ចឹងណោះម៉ាក់ធ្វើការរោងចក្រប៉ាបើកឡានចុះបានអ្នកណាគេបង្ហាត់គាត់ឲ្យចេះច្រៀងអញ្ចឹង ខ្ញុំស្ដាប់តាមទូរស័ព្ទ ស្ដាប់តាមទូរស័ព្ទខ្លួនឯងហាត់ប្រហែលថ្ងៃចេះចម្រៀងមួយបទហ្នឹង ហាត់4 5ថ្ងៃ ហាត់តែ4 5ថ្ងៃទេហើយចេះច្រៀងល្អប៉ុណ្ណឹងផង បាទ ចាំប្រូអស់ទៀតអត់ភ្លេចទេណា បាទ អរគុណខ្លាំងណាស់សម្រាប់ការដែលចូលរួមហើយបង្កើននូវភាពក្លាហានមើលទៅគឺអត់មានភ័យខ្លាចទេដូចស្វាហាប់តែម្ដងចេះស្រឡាញ់បងកញ្ញាអត់ ស្រឡាញ់ បងកញ្ញាពងតែស្រឡាញ់គាត់ដូចគ្នាចា មៀបសួរពូ យ៉ា គេយើងប្រុសដូចគ្នាត្រូវគ្នាហ្មងឃើញទេមើលមើលញាក់ចៅមួយមើលញ៉េពូស្រឡាញ់ពេញចិត្តនឹងសម្លេងក្មួយបើសិនជាក្មួយនៅក្បែរពូវិញក្មួយនឹងបានល្អច្រើនមែនតែនហើយស្រួលនិយាយគ្នាមែនតែនមែនអត់យើងចេះញាក់ចើមដូចគ្នានោះ យេ ពូអាចនឹងធ្វើឲ្យក្មួយចេះច្រៀងច្រើនជាងនេះហើយបានល្អជាងនេះហើយការពេញចិត្តហើយល្អហ្នឹងគឺក្មួយនឹងទទួលជោគជ័យអូខេ បាទអរគុណ Yes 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 បងសុំសួរមួយកៅអៅនឹងស្លៀកហំមែនតែនហើយអ្នកណាអ្នករើសឲ្យ ប៉ាម៉ាក់ ប៉ាហ៎ហើយកៅអៅនឹងដូចកាត់មែនទេក៏ទិញស្រាប់ កាត់ កាត់ហ៎ បាទ ប៉ាម៉ាក់ចេះកាត់ឲ្យហ៎ អត់ទេ ទៅទៅជាងប៉ាម៉ាក់នាំទៅ ប៉ាម៉ាក់នាំទៅ ហើយលយម៉េះខោមកកាផ្លេអាវមកកាផ្លេហ្នឹងលយហ្មងហើយពណ៌ហ្នឹងពណ៌សាច់ស៊ី វិញស៊ីពណ៌ទៀតហើយមីង មកមិញអោបមួយមកអោបមួយអោបអោបមិញអោបមិញកក់ក្ដៅហ៎ កក់ក្ដៅ កក់ក្ដៅចឹង ហើយឥឡូវឥឡូវមកមិញ សុំសុំទៅបន្តិចមកដើរលេងមួយមិញបដានិយាយបដាចឹងណា អូខេ ឃើញឯងកៅអៅមកកាផ្លេគេស៊ីគ្នាហ្មងមកឡើងឡើងឡើងតិចឡើងតិចឡើងតិចណា ឡើងអង្គុយសិនទៅ អូយហូបរៀងសង្ហាសំលេងពីរោះអង្គុយលើកៅអីហ្នឹងពិតជាអស្ចារ្យ កុំឲ្យគេទាញចិត្តយើងបានណាឬអត់ បាទ គាត់ចង់និយាយថាមីងនីសានិយាយអីនិយាយទៅយើងអត់បញ្ហាទេសំខាន់គាត់គិតថាសម្រេចចិត្តអីក៏ដោយហ្នឹងជារឿងការសម្រេចចិត្តរបស់យើងខ្លួនឯងណាធម្មតាយើងមានសមត្ថភាពអញ្ចឹងយើងបង្ហាញអញ្ចឹងយើងក្លាហានអញ្ចឹងយើងដឹងហើយណាយើងដឹងថាយើងត្រូវធ្វើអីបន្តទៀតយើងត្រូវជួបជាមួយនឹងបេក្ខជនខ្លាំងខ្លាំងទៀតណាមិនមែនខ្លាំងម្នាក់ទេច្រើនអ្នកណាអញ្ចឹងយើងត្រូវទៅប្រកួតជាមួយគេអញ្ចឹងយើងត្រូវតែខ្លាំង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  បងបង ហើយអ្វីដែលខ្លាំងសំខាន់ឥឡូវកៅអីដល់តែ3ចុចយកគ័រឥឡូវបងចង់ដឹងតែមួយយ៉ាងឯងពីគ័រវិញនៅពេលដែលយើងឥឡូវទទួលបានភាពជោគជ័យមួយកម្រិតណាដល់ពេលយើងទៅដល់វគ្គក្រោយស្រាប់តែយើងទទួលបានជ័យលាភីយើងក្លាយទៅជាម្ចាស់ជ័យលាភីបានប្រាក់រង្វាន់ឡើងច្រើនហើយយកទៅណាទៅគ័រយកទៅណាវិញ សបាយ ស្រាន់តែសបាយចិត្តទេ បាទ មានតែស្ដាំដៃទេ ស្ដាំដៃហ្នឹងមានផផច្រើនហើយខាងនេះមានជំនាញដូចអូនចឹងស្រីស្រីច្រើនណាមកខាងបងមានតែអូនមួយទេណាមានតែអូនមួយទេចឹងគិតមើល ថាមីងលេងសិនទៅចាំមកពូវិញអូខេបើស្រឡាញ់ពូហើយបើពេញចិត្តពូហើយអង្គុយក្បែរពូក៏បានដែរនេះពូពេញចិត្តឲ្យនេះមួយចំហៀងម្នាក់អូខេមួយចំហៀងម្នាក់ ឥឡូវបើថាជ្រុលតែអង្គុយកៅអីហើយឥឡូវមានតែទៅលើឆាកវិញឲ្យគាត់រើស ឥឡូវឲ្យគាត់សម្រេចចិត្តដល់ហ្នឹងរវាង3នាក់តើគាត់ជ្រើសរើសយកមួយណាណាអូខេ អូខេឥឡូវមកដល់នេះចង់អង្គុយកណ្ដាលមើលឃើញពូមើលឃើញអូខេអូខេ អូខេ ចិត្តរហូតមែន កាត់ចិត្តរាល់ថ្ងៃ កាត់ចិត្តរាល់ថ្ងៃ ជើញជើញមីងជើញមីង អរគុណណាស់ ជើញមី ក្មួយ ង ចា ហើយហើយប្រាប់មីងផងថាគុំឲ្យមីងអន់ចិត្តខឹងអីមកពីនៅជាមួយពូមានសេចក្តីសុខណាស់ Yes មែនអត់ okay ពូមែន ឥឡូវទុកចិត្តខ្លួនឯងណាការជ្រើសរើសណា ចា okay ជូនពរ មកមិនជូនពរដូចគ្នាណា Yes នេះគឺ team ព្រាបសវັດពាក់ទៅដល់ណាក៏គេដឹងថាខ្ញុំមកក្រុមរបស់ពូព្រាបសវັດចង់មិនចង់មិន ញ៉ Yeah okay លើ okay អរគុណណាជោគជ័យចាំពូពង្រៀន okay okay តោះយើងតោះដេហ្វ្លេតោះ bye bye មីងតោះ បាយ ហើយបាយមកវិញហេ okay បលធ្វើសម្រាប់ទៅមកបល